Sư đây bốn bốn ai lời dương cho nhẹ xa thầm máy á nó không nhẹ xa đây là cuộc đọ strong trên bìa lòng sơ cái tu tiền tê nó chỉ làm quan một rồi bài sập rầm buồn nếu cho lồng hạt tí mũi nó chập đàm hạt tí mũi ổn lồng hạt ní nghe tê lồng hạt ní nghe cứ chiaประเภท lồng hạt sầm mạnh thầm đá tê thầm đá đại miền nó không dập phơi xuông dướng miền đại ai đọ sài đại ai đại chỉ phật con người ta được cái tí mũi chẳng dương phải chỉ ai lọt phơi á để bàn để nè đại ban riêng mê riêng cần xongไปจนรวยหายจังปอนđại chỉ phật con người ta banได้สวยcòn tại làm hạt này cái ai phơi ăn pi biệp nó ai phơi ăn pi biệp chắc là cú phơi biệp tí muối đại chỉ phật con người ta đòi prao rùm môn pi giang đấy miền rùm môn anh ấy cho rùm môn đi muối ní cho rùm môn a cà ré ổn bột pi a b bột b cà ré ổn slide lươn mà rùm môn nó mà ấy cứ smart năng a bột b lơ chia cả rẻ prao rùm môn năng muối hai prao rùm môn muối tiệt bản chân chỉ phật của người ta prao rùm môn a cà ré đọ b cà ré a cà ré đọ b cà ré ní vi chi tùm rung một liệt đọ tới chỉ phật của người ta với cứ smart năng a đọ b cà ta a bột b chẳng làm hạt nó prao rùm môn pi năng đại chỉ phật của người ta prao rùm môn pi ní cứ muối ní dây thua cho rùm môn nè nè ôn sầm lăng khơi nhé nè tụ b ní lịch bầm buồn mini tha lịch bay cà ré ổn á lịch bay cà ré nó lịch bầm buồn ổn lịch bầm buồn nó 14 xe ban bay cà ré ai lịch bầm muối cái lại nó tua lại nó trông chỉ muối nó lịch bầm muối nó dừng bài trên chỉ lịch pi máu pi côn mán pi côn á hơi côn năng bay pi côn a côn bay với bầm muối vậy nè chẳng lại nó bài chẳng ấy việc trồ bàn bài ní giờ được xe tới trồ riêng pra tam rụng môn a cái này đọ b cái này mà toàn tiết chọn ok chập đàm ta phường plate hai làm hành ta ok chân được chập đám chẳng từ xe nắng đã tha xe tam thiên ấy từ xe chùm nuôn ấn chia phật con người ta đi cái tí mùi chẳng người dân từ xe mất ấn mà 7 a ổn 7 a đọ mùi lơ chi cái ré đọ nó đọ 4 cái ta a cái ré bột cùng mùi a bột cùng buồn chẳng vậy là dân trâu phớ rương tí mùi để dân trâu phơ cho riêng đi nè muối này cái sau trong cõi a cái đấy bột mùi nó bột mùi a bột buồn nó ổn phơ máu anh ấy dân toàn phơ ấy dân xe từ đáy luôn á phơ ấy viết trâu tay từ xe từ đáy cùng xe không buồn nè a cà ré bột muối là cũng vậy ở tôi chia tua cái đá vì miền pi a b tua cái đá lá anh ấy a cà ré bột pi a b miền lịch pi hai tua a pi a hai tua b với lịch mãn tua b với lịch 7 hai cún này sorry bột b cái đấy bạn đi lịch 7 lịch phẩm buồn đấy cứ bay cái đấy là ngày nè ổn chẳng dân tiên toán làng vinh mới việc đội đào mấy hay bà tha là cú mạch nó khơi tha do pi con 7 mạch mình do pi con pram này tới đòi xa này vì lịch phẩm muối dân do pi con 7 tới này bởi chắc nè cái mơ tua trong cái toán đại lệ này năng này cái mơ tua trong này nè tua trong lịch phẩm buồn này lịch phẩm buồn thì sẽ bán bay cái này bà lịch phẩm buồn bay cái đấy nó bay cái đấy bay ní tua b bà nó tua b chắc lại ní b thế ok cha ní bà ní lịch bay chắc lại ní cứ lấy bay đài chẳng dân tiêu toàn làng với pi con bay bàn phẩm muối này phẩm buồn chẳng trăm trời tay bàn tay lực đủ xe chẳng là bay bàn ấy phải giỏi bàn ấy kế bàn trẻ bàn a bột b là cái này chẳng a với bột b đến lịch 7 chẳng biết tay gì mà giỏi ai thưa từ một luôn ai bàn ấy thưa tới và tha thưa bán thưa to thì tới cùng stop video là cũng sẵn mất vậy thưa luôn ai lời chi cái đấy ổn đọ 4 nấy anh ấy tao chi ấy slide bàn này cái lại nước bàn này kìa bàn á bột 7 lời chia cả rầy nhé phần năng có một toàn cho riêng a cái đấy đọ b cái đấy đấy bà sân chỉ anh ấy admin lịch buôn này bà sân admin lịch buôn cho flop mong cho riêng a cái đấy đọ b cái đấy mà a đọ b cái ta bột 7 phần ta nên miền lịch buôn bà miền lịch buôn dân thở tay phơi lịch buôn nó ai tôi chia cái đấy đây làm mấy đau cái đấy nó ai tôi chia mà tu cái này nó dân phơi biết tôi chia mà tu ai khai để chia tu b chẳng á chẳng biết tôi chơi mà toàn tiền rồi thôi sầm rai ở nắng á phần nắng á sầm rai ở hay giờ bàn đấy giờ chơi nãy tìm bằng bảy chơi rụp môn pi nắng giờ đi nãy tìm bảy chơi lồng hạt nắng cứ đặt bàn đòi nghe vậy chẳng ọt bạ tiền á nên lịch pi lịch buôn đấy là của ai xây ban lịch pi cái đấy á
ហើយលេខ2ការ៉េអានេះក៏វាការ៉េដែរ a បូក3នេះវាក៏ការ៉េដែរអញ្ចឹងការ៉េបែបហ្នឹងការ៉េទាំងពីរតួការ៉េទាំងពីរកតាបែបហ្នឹងគេអត់ទៅសេទេគេទៅសេក្តោបណាគេអត់ទៅសេការ៉េទាំងពីរអញ្ចឹងទេគេក្តោបវាដោបដាក់គ្នាបនេះហ៎បានអញ្ចឹងហ្នឹងបានអញ្ចឹងអូនបានអញ្ចឹងឥឡូវយើងអាចមើលបានណាអាចមើលរូបមន្តទៅជារូបមន្តបានណាអានេះតួអីតួ a ការ៉េដក b ការ៉េអូនសម្លឹងមើលអូនសម្លឹងមើលបណ្ឌិតមើលយកចិត្តទុកដាក់មែនតើណាខ្លាចអត់យល់អូនមើលអានេះអាចាត់ទុកថានេះមកដុំនេះមកកន្សោមមកវងកញ្ចក់នេះចាត់ទុកជាតួ a ការ៉េអាហ្នឹងជាតួ a ចាត់ទុកថាហ្នឹងតួ a អញ្ចឹងតួ a វាត្រូវជាមួយនឹង 3a ដក 1នេះជាតួ a តួ a មកកន្សោមហ្នឹងចិត្តតួ b មកកន្សោមនេះដែរតួ b គឺ2កតា a បូក3ហ្នឹងនេះតួ b នេះ b អញ្ចឹងអូនកំណត់ក្នុងចិត្តយើងថា a គឺ 3a ដក 1តួ b គឺ2កតា a បូក3អញ្ចឹងតួ b អញ្ចឹងដល់ពេលយើងសូត្ររូបមន្ត a ការ៉េដក b ការ៉េវាស្មើនឹង a ដក b កតា a បូក b នោះអញ្ចឹងអាហ្នឹងហើយនេះ a បាន a ដក b ចុះតួ a ទៅសេយើងសូត្ររូបមន្តក្នុងចិត្តយើងថា a ដក b a ដក b យើងនិយាយថា a គឺអានេះអញ្ចឹងសេអាហ្នឹង a ដក b a វាគឺ 3a ដក 1អាហ្នឹងតួ a ហោដក b b យើងគឺនេះ b នេះ b នេះតួ b មើលតន់ឡើយហ្នឹងរៀងស្មុកស្មាញអូនចាមើលលំអិតឡើយហ្នឹង a ដក b ត្រឹមហ្នឹងបាន a ដក b មកគ្នាបហ្នឹង a ដក b ហើយនៅមកកតាទៀតគឺ a បូក b មកកតាទៀតគឺ a បូក b អញ្ចឹងសរសេរអាហ្នឹងដដែលគាត់ដាក់សញ្ញាបូកនេះគឺអញ្ចឹងបាន 3a ដក 1 បូក 2កតា a បូក 3 ហើយអញ្ចឹងហើយគុណពលាវងកញ្ចក់ស៊ីសងចប់ហ្នឹងហើយជាផលគុណកតាហ្នឹងណាតោះពលាវងកញ្ចក់លោកគ្រូគិតថាបើសិនជាលោកគ្រូពលាវងកញ្ចក់នៅក្នុងនេះហើយបើសិនជាលោកគ្រូពលាវងកញ្ចក់នៅក្នុងនេះហើយជាងមានន័យថាក្នុងនេះវាជាទម្រង់ពលាតអញ្ចឹងអាគ្នាបនេះលោកគ្រូដូរទៅជាវងកញ្ចក់នេះគ្នាបអាឡៃនឹងគៀបលោកគ្រូដូរទៅជាវងកញ្ចក់នៅកាលណាខាងក្នុងអត់មានវងកញ្ចក់ដង្កៀបគេត្រូវដូរទៅជាវងកញ្ចក់ហើយបើបងអូនអត់ដូរក៏បានដែរមិនមែនថាចាំបាច់ត្រូវតែដូរបើសិនជាខ្ញុំមិនដូរបានទេបានអាហ្នឹងក៏បានដែរសេជាដង្កៀបក៏បានប៉ុន្តែជាទូទៅគេច្រើនតែសេវងកញ្ចក់គេអត់សេដង្កៀបទេសេដង្កៀបដល់លុះត្រាតែខាងក្នុងមានវងកញ្ចក់បានគេដាក់ដង្កៀបពីលើដង្កៀបក្រោបក្របពីក្រៅហ្នឹងណាអញ្ចឹងនេះសេមក 3a ដក 1អានេះគុណសញ្ញាគុណលេខ2សញ្ញាដក 2 ចូលដក 2 គុណ a បានដក 2a អានេះគុណមកបានអីគេដក 6ដូចគ្នាដែរខាងនេះក៏អញ្ចឹងដែរ 3a ដក 1បានអីគេអូ sorry 3a ដក 1 លាវងកញ្ចក់ហើយអានេះគុណបញ្ចូលបូក 2a បូក 6ស៊ីសងចប់ស៊ីសងអូនអានេះ 2a 3a ដកកតាទី1 3a ដក 2a នៅសល់ a សល់ a ដក 1 ដក 6 បានដក 7 ចេះស្មើឯកតាទី2អានេះបូកចូលគ្នាបាន 5a អានេះបូកចូលគ្នាបាន 5 បានបូក 5 ចម្លើយវាចាប់ចម្លើយវាប៉ុណ្ណឹងបើសិនជាអូនថាអូឃើញមានលេខ 5អាចយកលេខ 5ជាកតាទៀតអញ្ចឹងបានអញ្ចឹងកន្លែងនេះលោកគ្រូដាក់ថាកន្សោម n អញ្ចឹងដូចនេះហ្នឹងចប់ណាសំ n ស្មើ sorry ចាប់លេខ 5 ជាកតាលេខ 5 នេះ 5 នេះអូន 5 លោកគ្រូយក 5 ជាកតានេះអានេះមើលនេះ 5 ជាកតាប៉ុន្តែលេខ 5 វាត្រូវនៅនេះប៉ុន្តែជាមេគុណលោកគ្រូសេមកមុខសេមកមុខទេជាទូទៅគេសេអញ្ចឹងណាអញ្ចឹងអានេះសល់ a យក 5 ចេះនេះសល់យក 5 ចេះសល់ 1 a បូក 1ហ្នឹងចម្លើយវាចម្លើយចុងក្រោយលោកបញ្ជាក់បន្តិចនេះអាកន្លែងគេសរសេរថាផលគុណកតាដឺក្រេទី1ហ្នឹងហើយដឺក្រេទី1នេះដឺក្រេ a នេះមានសាច់គុណ1ណាហ្នឹងហើយគេដាក់ថាដឺក្រេទី1អានេះ a សាច់គុណ1ហ្នឹងដឺក្រេទី1ហេយល់ហ្នឹងហើយអាហ្នឹងដឺក្រេទី1ហើយបើសិនជាកន្លែងនេះ a នេះអានេះដឺក្រេទី2ហ្នឹងចុះបើលោកគ្រូធ្វើមួយយ៉ាងទៀតអ្នកខ្លះបងអូនខ្លះអត់មានគំនិតធ្វើចូលរៀងចូលរូបមន្តនឹងនេះទេបងអូនខ្លះអត់មានគំនិតធ្វើទៅចូលរៀងចូលរូបមន្តដោះស្រាយតាមអញ្ចឹងទេគឺធ្វើតាមកម្លាំងបាយតែម្ដងមុនដំបូងគុណពលាតតែម្ដងយើងមើលគេមួយយ៉ាងទៀតយកធ្វើមួយយ៉ាងទៀត
mà giang tiết mình thayរបៀបទី2របៀបអូនខ្លះណាអូនខ្លះក៏សំអិនដាក់មកអញ្ចឹងសំអិនគេឲ្យដាក់យផលគុណតាតាមតាណាមកអញ្ចឹងយើងសេប្រធានដើមមកអញ្ចឹង A 3A 3A ដក1លើកជីការ៉េដក4កតា A ការ៉េបូក 6A បូក 9 នេះអញ្ចឹងបងប្អូនខ្លះគាត់ពន្លាតអានេះមកនេះបំបាយអំបាយនេះអានេះចូលរៀងចូលរមុននេះចូលរៀងអានេះរមុនត្រឡប់ទៅវិញបំបាយពន្លាតពីវងកញ្ចក់ឲ្យទៅជាទម្រង់ពន្លាតវិញ A បូក B លើការ៉េស្មើ A ការ៉េបូក 2AB បូក B ការ៉េអញ្ចឹងគាត់ពន្លាតអាហ្នឹងវាទៅជាចេះវាទៅជាបាន 3A ការ៉េវាទៅជា 3A ការ៉េកន្លែងហ្នឹងតួ A ការ៉េមើលរូបមន្តអូនមើលរូបមន្តកន្លែងហ្នឹងពេលដែលបំបាយទៅវាបានA ការ៉េអញ្ចឹង3រូបមន្តវា A ការ៉េអញ្ចឹងអានេះវា 3A វាទៅជា 3A ការ៉េ 3A ការ៉េគេសរសេរលឿនទៅជា 9A ការ៉េហើយដកណាដក 2AB រូបមន្តបើសិនជាអានេះដកកន្លែងនេះវាចេញសញ្ញាដកដែរអញ្ចឹងដក 2AB 2គុណ A វានេះ 3A អញ្ចឹងបាន 6 បាន 6A បូក 1 នេះពលាតមកវងកញ្ចក់បានប៉ុណ្ណឹងអូនវាវងកញ្ចក់បានប៉ុណ្ណឹងដល់ពេលអានេះពលាតអានេះទៀតមកគុណពលានមកបាន 4A ការ៉េដកប៉ុន្មានដក 24A ហើយដក 9 ដង 36 ដក 36 នេះស៊ីសងវា 9A ការ៉េជាមួយនឹង 4A ការ៉េនេះដកធ្វើផលដកទៅសល់ 5A ការ៉េអានេះ 6A ដក 6A ជាមួយនឹងដក 24 វាឡើងដក 30 អូនទូទាត់លេខហ្នឹងយ៉ាអត់ចេះដក 30A ហើយអានេះបូក1ជាមួយនឹងដក 36 វាទៅជាដក 35 បានប៉ុណ្ណឹងកន្សំ n ប៉ុណ្ណឹងអញ្ចឹងគោលដៅគេឲ្យដាក់ជាផលគុណកតាកាលណាដាក់ផលគុណកតាយើងប្រើតាមវិធីគុណខ្វែងប្រើតាមវិធីគុណខ្វែងមកអានេះប្រើតាមវិធីគុណខ្វែងណាអញ្ចឹងគុណខ្វែងមុនដំបូងយក 5A មកធ្វើគុណខ្វែងនេះយកស្លឹកកិច្ចការព្រៀងទេណា 5A យកលោកគ្រូយក 5A គុណ A ហើយយកតួចុងដក 35 ដក 35 យើងបានដក 7 គុណ 5 ដាក់សិនណាចាំខុសចាំសេរីគឺវិធីគុណខ្វែងគឺវាពិបាកត្រង់យើងដាក់រាវនឹងសិនណាA គុណនឹងដក 7 បានដក 7A ដក 7A អានេះគុណទៅវាបានគុណខ្វែងអាហ្នឹងគេហៅគុណខ្វែងគុណមួយនេះអានេះគុណទៅនេះ 5A គុណ 5 បាន 25A មានសញ្ញាបូកណាទូទាត់មើលលទ្ធផលឃើញតួកដាលទេអានេះទូទាត់ទៅឃើញដក 18A បូក 18A ឃើញបូក 18A អានេះ A ដែរបូក 18A អញ្ចឹងបូក 18A តួកដាលវាដក 30 អញ្ចឹងអត់ត្រូវលោកគ្រូដូរលេខ 5 ឡើងលើលេខដក 7 ចុះក្រោមវិញណាដូរដាក់ដក 7 ចុះក្រោម 5 ឡើងលើអញ្ចឹងគុណភាសាទៀតដក 5 គុណ 7 បានដក 35 ដក 35A ហើយ A គុណ 5 បានបូក 5A បូក 5A ទូទាត់មកឃើញបានឃើញដក 30 ឯណាបូកមកឃើញដក 30A ត្រូវតួកដាដក 30A នេះតួកដាដក 30A អញ្ចឹងលោកគ្រូសួរឡើងវិញដក 30A លោកគ្រូធ្វើម៉េចបានចេញដក 30 មិញលោកគ្រូធ្វើម៉េចលោកគ្រូយកអាពីរនេះបូកចូលគ្នាមែនទេយក 5A បូកជាមួយនឹងដក 35 អញ្ចឹងដាក់អញ្ចឹងមកអញ្ចឹងតួ 30A ហ្នឹងបំបែកជា2អាហ្នឹងគេហៅថាវិធីបំបែកតួកដាលបំបែកតួកដាលដោយប្រើគុណខ្វែងអញ្ចឹងបាន 5A ការ៉េបូក 5A ដក 35A ដក 35 ហើយផ្ដុំពីរតួនេះម្ដុំ 5A ការ៉េបូក 5A ផ្ដុំម្ដុំអានេះមានសញ្ញាដកកាលណាលោកគ្រូផ្ដុំទាញសញ្ញាដកក្រៅវងកញ្ចក់បែបហ្នឹងអូនចាំហ៎អូនដឹងហ៎ 35A នេះអានេះកន្លែងនេះត្រូវតាមអានេះ 35 នេះកន្លែងនេះសញ្ញាដកពីមុនមកអញ្ចឹងកន្លែងនេះដូរទៅជាបូកណាកាលណាទាញសញ្ញាដកនៅក្រៅវងកញ្ចក់អានឹងដូរទៅបូកអានឹងវាមានកលឹះវាបន្តិចចឹងដែរដុំទី1យកអីជាកតាដុំទី1យក 5A ជាកតា 5A ជាកតាអូនយក 5A ចេញជាអានេះយក 5A ចេញសល់ A មួយតួទៀតនេះយក 5A ចេញសល់លេខ1អានេះយកអីយកលេខ 35 ចេញយកលេខ 35 ចេញសេលេខ 3យកលេខ 35 ចេញសល់ A បូក 1 ដែរអូនតើណាយ៉ាងលឿនដោយសារលោកគ្រូគិតថាអញ្ចឹងអូនចេះណាលំហាត់រៀងសាមញ្ញអញ្ចឹងតអញ្ចឹងតទៀតអូនឃើញ A បូក 1 A បូក 1 ដូចគ្នា
ឃើញ a បូក 1 a បូក 1 ដូចគ្នាចាប់ a បូក 1 ជាកតាមក a បូក 1 ជាកតាអញ្ចឹងយក a បូក 1 ចេញកន្លែងនេះនៅសល់ 5a ដកអានេះយក a បូក 1 ចេញនៅសល់ 35អញ្ចឹងមកទៀតលទ្ធផលដូចគ្នាអត់តដូចទេអត់តដូចមើលលោកគ្រូមើលឃើញនេះឃើញលេខ 5 អាចចាប់លេខ 5 ជាកតាយកលេខ 5 ជាកតាលោកគ្រូនឹងសេមុខគេអញ្ចឹងអានេះ a បូក 1 នេះដដែលអានេះយក 5 ចេញយក 5 ចេញមិនសល់តែ a អានេះយក 5 ចេញមិនសល់លេខ 7នេះលទ្ធផលវាឃើញដូចគ្នាអត់ដូចគ្នាហើយចម្លើយវាឃើញទេអាហ្នឹងហើយគេហៅថាផលគុណកតាដេក្ខេទី1អញ្ចឹងស្រែកចិត្តបងអូននេះអ្នកខ្លះគេថាធ្វើតាមនេះងាយជាងលោកតែបងអូនខ្លះវិញចេះសំណុកជាងណាបំបែកវាហើយពលាតវាហើយចាំដាក់ផលគុណកតាប្រើវិធីគុណខ្វែងវិញមួយយ៉ាងម្នាក់ទេណាមួយយ៉ាងម្នាក់ស្រែកតែបងអូនទេណាអូនយល់វិធីណាអាចធ្វើបើចេះទាំងពីរវិធីនេះកាន់តែល្អប្រសើរមែនទែនអូខេអញ្ចឹងប៉ុណ្ណឹងចាស់សង្ឃឹមថាបងអូនយល់ហើយលំហាត់នេះគឺមិនអីទេគឺងាយទេណាអត់មានកលឹះអត់មានល្បិចតិចនិចអីអត់មានធ្វើការយើងកែច្នៃអីអត់ទេលំហាត់នេះគឺធ្វើត្រង់ភ្លឹងអូខេអញ្ចឹងប៉ុណ្ណឹងចាស់ណាជួបគ្នានៅវីដេអូក្រោយ